សួស្តីបងប្អូនទាំងគ្នាចឹងក្នុងវីដេអូនេះចង់បង្ហាញពីការទិញសេវាកម្ម Facebook Member គ្រប់តើយើងទិញរបៀបម៉េចហើយយើងដាក់ link របៀបណាដើម្បីឲ្យបានត្រឹមត្រូវណាចឹងសម្រាប់បងប្អូនដែលចង់ទិញសេវាកម្ម Facebook Member គ្រប់យើងអាចទិញតាមរយៈ website sonline.com បានតោះចឹងកុំឲ្យរងចាំពេលយូរយើងចូលទៅកាន់ website ទាំងអស់គ្នាចឹងពេលដែលយើងចូលក្នុង website ដំបូងបងប្អូនជ្រើសរើសពាក្យ new order នេះមក OK បន្ទាប់មកទៀតយើងជ្រើសរើស logo Facebook នេះមកបាទដើម្បីងាយស្រួលជ្រើសរើសសេវាកម្មហើយគ្រាន់តែយើង select កន្លែងហ្នឹងមកនឹង show សេវាកម្ម Facebook ទាំងអស់ហើយបាទអញ្ចឹងយើងអូសមកក្រោមមកហើយយើងមកមើលពាក្យថា Facebook group member បាទអញ្ចឹងវានៅខាងក្រោមនេះបាទអញ្ចឹងសម្រាប់សេវាកម្មក្នុង category នេះវាមានច្រើនគួរសមបាទអញ្ចឹងវាមានប្រហែលជា10 20សេវាកម្មអញ្ចឹងសម្រាប់សេវាកម្មទី1បាទអញ្ចឹងសម្រាប់ title នៃសេវាកម្មបងបងប្អូនគួរតែចេះមើលដែរបាទអញ្ចឹងសម្រាប់សេវាកម្មទី1Facebook group member បាទ bot data អញ្ចឹងសេវាកម្ម group នេះគឺលក្ខណៈ member គឺលក្ខណៈ bot ទេបាទហើយ location គឺវៀតណាមអញ្ចឹងនៅក្នុង description នៃសេវាកម្មគេបញ្ជាក់ឲ្យថា location គឺ member ជាលក្ខណៈវៀតណាមហើយ bot profile លក្ខណៈអឺអាចថាមាន profile អត់មានរូបភាពអីចឹងទៅបាទអញ្ចឹងហ្នឹងតម្លៃធូរវាគុណភាពតាមនឹងដែរអញ្ចឹងណាហើយសម្រាប់ link ដែលយើងមកដាក់គឺអត់ពិបាកទេយើង copy ទៅលើ desktop ឬក៏ laptop របស់យើងយើងបើកគ្រប់នឹងមកហើយយើង copy មកបាទបាទអញ្ចឹងខ្ញុំឧទាហរណ៍នេះគឺ link ដែលខ្ញុំបាន copy ហើយណា copy ចូលចេញពី laptop របស់ខ្ញុំតបមកយើងយកមក paste កន្លែងនេះមកបងប្អូនបាទ យើងប្រើទូរស័ព្ទដូចជាពិបាក copy link គ្រប់បន្តិចបាទខ្ញុំរកកន្លែង copy អត់ឃើញបាទតោះមកយើងដាក់ចំនួនដែលយើងចង់បានឧបមាថាយើងចង់បាន1000 member ចូលក្នុងក្រុម Facebook group របស់យើងបាទអញ្ចឹង1000 member វាអស់0.24សេនបាទអញ្ចឹងហ្នឹងសម្រាប់សេវាកម្មទី1អឺវាមានតម្លៃប៉ុណ្ណឹងតបមកយើងមកមើលសេវាកម្មទី2នេះវិញបាទអានេះវាមាន refill 30 day refill 30 day ហ្នឹងការធានា30ថ្ងៃអញ្ចឹងណាហើយបើ no refill ដូចសេវាកម្មខាងលើនេះគឺវាអត់មានការធានាទេអញ្ចឹងណាកំឡុងពេលណាមួយអញ្ចឹងទៅតែបើ refill 30 day អញ្ចឹងអាហ្នឹងគេធានារយៈពេល30ថ្ងៃដូចយើងទិញម៉ូតូមួយទឹកអញ្ចឹងយើងទិញម៉ូតូមួយទឹកគេធានាលើម៉ាស៊ីនរយៈពេល1ខែអញ្ចឹងទៅមានបញ្ហាម៉ាស៊ីនគេនឹងបដូរឲ្យអញ្ចឹងទៅបាទអាហ្នឹងវាដូចគ្នាទេបាទវាអត់ខុសគ្នាទេអញ្ចឹងសម្រាប់សេវាកម្មទី2នេះអឺអានេះគឺ 10K ទៅ 20K ក្នុងថ្ងៃវាអាចដើរបានណាOK យើងមកមើល description នៃសេវាកម្មអានេះ quality location របស់វាគឺវៀតណាមដដែលទេបាទហើយសម្រាប់ការបំរាមរបស់គេគឺដូចខ្ញុំនិយាយរាល់វីដេអូអញ្ចឹងបាទគឺយើងអាចទិញយក link ទៅដែរក្នុងទិញក្នុងពេលតែមួយទេបាទយើងត្រួតត្រាតែវា complete ឬក៏ cancel ហើយសិនណាបាទអានេះជា quality ជា bot profile ដែរបាទអញ្ចឹងការទិញគឺដូចគ្នាទេបងប្អូន copy link ហើយដាក់ចំនួនដែលយើងចង់បានមកគឺវាដើរឲ្យហើយបាទអញ្ចឹងសម្រាប់សេវាកម្មក្រោមក្រោមទៀតវាស្តៀងគ្នាទេហើយយើងអាន description នៃសេវាកម្មនឹងមើលទៅគេបញ្ជាក់ថា bot profile ឬក៏ធានាប្រហែលថ្ងៃ lifetime នេះដូចអឺ description ឬក៏ title នៃសេវាកម្មគេបញ្ជាក់ថា lifetime គេធានារយៈពេលមួយជីវិត OK អញ្ចឹងសម្រាប់ lifetime គឺការធានារហូត OK អញ្ចឹងអឺស្រាប់ lifetime ហើយនឹង no refill វាខុសគ្នាអញ្ចឹងហើយ សេវាកម្មខាងក្រោមនេះទៀតបាទនេះ refill 30 day ដូចគ្នានេះអត់មាន description ទេបាទយើងមើលការពន្យល់នៃសេវាកម្មអូនេះគឺ quality global បាទមានន័យថា member ដែល join គ្រប់របស់យើងគឺលក្ខណៈ global អត់មែនដូចនៅ location វៀតណាមអីទេមិញណាអញ្ចឹងពេលដែលយើងចង់បាន member មកពីប្រទេសណាឬក៏មិនមែនពីវៀតណាមឬក៏ចង់បាន global បែបនេះយើងអាចទិញសេវាកម្មបែបហ្នឹងបានបាទអញ្ចឹងយើងមើលខាងខាងនេះមួយទៀតអានេះក៏លក្ខណៈ global ដែរបាទ OK អញ្ចឹងការទិញសេវាកម្ម Facebook Group Member អត់មានអីបាក់ទេបងប្អូនយើងគ្រាន់ copy link មកទិញមកជ្រើសរើសលើ category ដែលត្រូវនឹងសេវាកម្មអញ្ចឹងយើង search submit ដែលយើងចង់បានទៅបាទដាក់ចំនួនដែលយើងចង់បានទៅគឺវាដំណើរការឲ្យឯងបាទអញ្ចឹងសម្រាប់វីដេអូនេះមានតែប៉ុណ្្នឹងបងប្អូនអាច comment ខាងក្រោមវីដេអូដើម្បីសួរបន្ថែមឬក៏chat សួរខ្ញុំបន្ថែមក៏បានដែរបាទអរគុណច្រើន bye bye.